បាទសូមជម្រាបសួរដល់មិត្តមិត្តដែលស្ដាប់ទាំងអស់ជាពិសេសមិត្តមិត្តដែលនិយមស្ដាប់នៅការតបចែករំលែកអំពីខ្ញុំបាទទាក់ទងនឹងព័ត៌មានល្អៗនៅជុំវិញប្រទេសកម្ពុជាហើយក៏ដូចជាទូទាំងពិភពលោកផងដែរបាទថ្ងៃនេះខ្ញុំមានព័ត៌មានថ្មីមួយទាក់ទងនឹងកីឡាបាល់ទាត់កម្ពុជាយើងគឺលោកប្រាក់មនីអាដាមអ្នកណាមិនច្រណែនបែបប្រព័ន្ធប្រាក់មនីអាដាមលេងបែបនេះដាក់ស្មារតីនោះកីឡាបាល់ទាត់មានរូបរាងស្រស់ស្អាតនិងមានមន្តស្នេហ៍លោកប្រាក់មនីអាដាមក្រៅពីអាជីពជាកីឡាករបាល់ទាត់រួមលោកក៏មានហាងទូខ្លួនសម្រាប់រកស៊ីជាមួយនឹងក្រុមប្រសាផងដែរអីឡៃកាប់ទៅថ្ងៃនេះគឺជាថ្ងៃគោកំណត់របស់លោកដែលក្នុងនោះយើងឃើញពីរាជដ៏ស្រស់ស្អាតបានសប្រាយលោកហើយមិនត្រឹមតែប៉ុណ្ណោះសំបីតែនំខេកក៏ធ្វើជារូបអាលដែលមានពាក្យលេខ7តំណាងឲ្យលោកប្រាក់មនីអាដាមផងដែរអ្នកណាមិនច្រណែនបែបប្រព័ន្ធសិទ្ធិនំឡឹងព្រោះ fan fan របស់លោកនឹងច្រណែននឹងលោកជាខ្លាំងហើយចង់ដឹងថាការសប្រាយទាំងអស់នឹងបែបណាសូមអញ្ជើញទស្សនាវីដេអូរបស់អ្នកដូចតទៅអត់ឡាយដូចមេមិនស្អាតខ្ញុំទៅតាមមកហើយតាមមកហើយឡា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 យប្រាក់មនីអាដាមបាទកលាករជាតិកម្ពុជាបាទបាទជួនប៉អាយអាដាមមានសុខភាពល្អសំណាងល្អសម្រាប់ការសិក្សាបាទហើយជួនជម្រើសជាតិរាល់ឆ្នាំបាទ